ខ្ញុំមកមិនតិចស្រឡាញ់អ្នកទាំងអស់គ្នាថ្ងៃនេះឱកាសមានឱកាសប្រាប់ប្រូម៉ូសិនពិសេស SH8 តម្លៃតែ75ដុល្លារនិងស្អាតក្រេត A តែ85និងបងប្អូនយកកញ្ចប់បាទកញ្ចប់មានឆ្នាំងសាកកាសនិងសូមមកផ្ដល់ជូនតែ88ដុល្លារទេអញ្ចឹងតម្លៃខុសតែ3រៀលទេបាទមានឆ្នាំងសាកកាសហើយមានសូមមួយទៀតអញ្ចឹងតម្លៃនេះគឺល្អបាទនេះគឺ SH8 ដែលមាន RAM 3G បាទ 32G បាទក៏មាន 64G មួយមួយដែរអញ្ចឹងតម្លៃផ្ដល់ជូនស្ទើរតិចតិចទេបង75ដុល្លារនិងស្អាតក្រេត A 85និង88ផ្ដល់ជូនបាទឆ្នាំងសាកកាសបាទនឹងសូមមកធានាជូនមួយខែជូនអញ្ចឹងបងប្អូនចង់បានតម្លៃកញ្ចប់88មួយសែតែម្ដងឆ្នាំងសាកកាសសូមមកស្អាតតែម្ដងសូមស្បែកឆ្នាំងសាកកាសខ្វះឆាច់បាទបូកជាមួយនឹងការធានាមួយខែក្រេត A 88ដុល្លារនឹងបងប្អូនយកតែក្រេត A ទេ85ដុល្លារសម្រាប់បងប្អូនយកស្ទើរតិចតិចតើ75ដុល្លារទេអញ្ចឹងតម្លៃ SH8 បងប្អូនកុំភ្លេចជួយជាវបាទនិងជួយแชร์អាវីដេអូនេះមួយស្ទុកមានច្រើនសម្រាប់បងប្អូនត្រូវការបាទម៉ូដែលនេះកុំភ្លេចជួយចែកដំឡែកនិងជួយแชร์មិនតិចមួយមកតម្លៃតែ85ដុល្លារ75ដុល្លារកញ្ចប់88ដុល្លារជួយแชร์ឲ្យមិនតិចមួយមកជួបគ្នានៅពេលក្រោយ